ធំមកត្រីធំធំមក ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃដែរគឺខ្ញុំមានវីដេអូថ្មីហើយបន្តអំពីការបាត់ខ្លួនមួយរយៈរបស់ខ្ញុំដោយសារតែខ្ញុំមានបញ្ហាផ្លូវទូរស័ព្ទអត់អាចធ្វើវីដេអូជូនពុកម៉ែបងប្អូនបានទេឥឡូវគឺខ្ញុំ OK វិញហើយហើយស្គាល់ថាពុកម៉ែបងប្អូនទស្សនាដោយរីករាយជាពិសេសបងបងដែលគាត់ចូលចិត្តការស្ត្រីចូលចិត្តការមើលត្រីហ្នឹងគឺត្រូវឲ្យហើយកុំភ្លេចជួយចុច Subscribe ឲ្យខ្ញុំមួយផងដូចជាដាក់សញ្ញាកណ្ដឹងផងដែរអរគុណ វីដេអូរបស់ខ្ញុំគឺជាការដាក់ចំណីត្រីដូចរដងតែថ្ងៃនេះខ្ញុំចង់អរគុណទៅដល់អង្គការក្រៅរដ្ឋាភិបាលដែលគាត់បានអឺផ្ដល់នូវគម្រោងដល់ខាងឃុំរបស់ខ្ញុំឃុំរបស់ខ្ញុំគឺបានស្រះច្រើនមែនទែនហើយពុកខ្ញុំគឺគាត់បានធំជាងគេអញ្ចឹងទៅក៏គាត់នឹកឃើញថាអឺមានទឹកហើយមានស្រះធំហើយក៏គាត់សម្រេចចិត្តនៅក្នុងការដាក់ត្រីជាងទៅនេះជាស្រះដំបូងក៏ពិត អឺខ្ញុំក៏មិនមែនជាអ្នកមានបច្ចេកទេសក្នុងការចិញ្ចឹមត្រីដូចគ្នាដែរខ្ញុំគ្រាន់តែអឺយើងមានទឹកយើងមានសត្វធំយើងក៏មានគំនិតដាក់ត្រីយ៉ាងទៅហើយក៏ប៉ុស្តិ៍ស្តង់ដារគេហ្មងគេទៅឲ្យ2ឆ្នាំដើម្បីឲ្យដីយើងនឹងមានអុកស៊ីសែនមានអីដែលអាចធ្វើឲ្យត្រីរស់ចឹងណាប៉ុន្តែហាក់ដូចជាសំណាងអឺស្រះខ្ញុំដាក់ដំបងគឺវាអាចចិញ្ចឹមត្រីបានដំណើរការបានគេមានបាយកប៉ោបាយអីច្រើនទៅតាមចិត្តទេបើគេទៅប៉ុន្តែ នៅពុកខ្ញុំគឺអត់ទេយើងអាចដាក់ដែរមិនអត់តែព្រោះយើងចិញ្ចឹមអីប៉ុន្តែវាអាចវាអាចជាថាសំណាងដោយសារយើងអាចចិញ្ចឹមវារស់ហើយក្នុងហ្នឹងក៏មានត្រីឆ្ពិនដែរដឹងស្រាប់មកត្រីឆ្ពិនគឺពីពិបាកចិញ្ចឹមមែនតើតែពលទឹកបន្តិចគឺវាងាប់ហ្មងនៅស្រាខ្ញុំខាងមួយទៀតគឺងាប់ខ្លះដោយសារតែការច្រូតស្រូវទៅទឹកដែលស្អុយហ្នឹងគឺវាហូរមកចូលស្រះចូលស្រែហើយចឹងទៅក៏វាធ្វើឲ្យត្រីនឹងពុលងាប់អស់ខ្លះដែរបន្តអំពីការលុកលើនឹងអស់គឺលើកក្រោយដូចឆ្នាំក្រោយគឺខ្ញុំនឹងបង្កើនកូនដោយបានច្រើនចូលម៉ឺនដើម្បីគ្រប់គ្រងទីផ្សារជាពិសេសពុកម៉ែបងប្អូនដែលគាត់ជាអ្នកលក់ដូរក៏ចង់ទិញយកទៅលក់បន្តគឺខ្ញុំអាចអឺបោះជូនពុកម៉ែបងប្អូនបានហើយបើសិនជាមានជំរឿការខ្លាំងនៅក្នុងឃុំខ្ញុំគឺគេមានជាសហគមន៍ក៏ដូចជាមានស្រះច្រើនអញ្ចឹងយើងអាចចងជាប្រព័ន្ធដើម្បីគ្រប់គ្រងទៅលើទីផ្សារជូនប្រព័ន្ធផងបានក៏ប៉ុន្តែនៅក្នុងឃុំខ្ញុំបច្ចុប្បន្នគេមានសហគមន៍មួយឈ្មោះថាអភិវឌ្ឍកសិករហើយយើងបានដំណើរការទៅលើស្រូវហើយហើយក៏យើងនៅតែខ្វះខាតក្នុងការគ្រប់គ្រងពូជស្រូវដូចគ្នាមិនថាទាំងការគ្រប់គ្រងពូជស្រូវឬក៏បន្លែសាច់នោះទេអឺខាងខ្ញុំអឺបើតាមគិតទៅគឺយើងអាចរៀបជាប្រព័ន្ធអឺសម្រាប់គ្រប់គ្រងទីផ្សារជូនពុកម៉ែបងប្អូនបានទាំងបន្លែទាំងត្រីទាំងសាច់មិនថាទាំងស្រូវអីក៏ដូចគ្នាដែរហើយអឺខ្ញុំគិតថាវាជារឿងល្អមែនទែនបើសិនជាយើងអាចរៀបជាប្រព័ន្ធនៅក្នុងការអឺលក់ចេញពីសហគមន៍ទៅកាន់ទីផ្សារហើយបច្ចុប្បន្នយើងគិតថារកឱកាសមួយឬក៏សំខាន់បំផុតគឺការរកទីផ្សារនឹងឯងដើម្បីឲ្យសហគមន៍មានការរីកចម្រើនបាន គឺមានតែពីខាងទីផ្សារធំគាត់អឺទទួលយកពីខាងសហគមន៍យើងទៅវិញអញ្ចឹងអរគុណមែនទែនសម្រាប់មើលវីដេអូមួយនេះ។